ពុកម៉ែបងប្អូនទាំងអស់ខ្ញុំបាទជាតែនៅទឹកប្រាសាទតាមាន់ខ្ញុំបានទិញទូរស័ព្ទមួយគ្រឿងដែលទូរស័ព្ទនោះនៅក្នុងអនឡាញប៉ុន្តែដែលខ្ញុំទិញមកនោះក៏ខ្ញុំទទួលបានហើយប៉ុន្តែទូរស័ព្ទនោះខ្ញុំប្រើអត់កើតក៏ក្រុមហ៊ុនហ្នឹងឲ្យខ្ញុំហ្នឹងផ្ញើទៅឲ្យគាត់វិញគាត់ទទួលទិញដល់ពេលអញ្ចឹងក៏ខ្ញុំក៏ផ្ញើអីវ៉ាន់ហ្នឹងទៅឲ្យគាត់វិញហើយប៉ុន្តែគាត់ក៏អត់បានផ្ញើទូរស័ព្ទនិងលុយមកឲ្យខ្ញុំវិញទេសូមបងប្អូនដែលគាត់ត្រូវជាប្រមាថទៀតបាទហើយក៏គាត់ទទួលបានអីវ៉ាន់ហើយខ្ញុំក៏ផ្ញើ QR code ឲ្យគាត់តែគាត់មានការអន់ចិត្តមិនពេញចិត្តនឹងដែលខ្ញុំផ្ញើ QR code ឲ្យគាត់បានជាប្រមាថដល់ខ្ញុំថាខ្ញុំលះរឹកលុយកាក់ទូរស័ព្ទមិនទាន់ពិនិត្យមិនទាន់មើលផងតាមពិតទៅខ្ញុំផ្ញើ QR code នឹងខ្ញុំអត់បានលះអីទេខ្ញុំគ្រាន់តែថាពេលកាត់ឆែកនៅអីវ៉ាន់ហើយឲ្យតម្លៃប្រមាណស្មើណាកាត់បាញ់ឲ្យខ្ញុំវិញក៏ប៉ុណ្្នឹងឯងអត់មានបានលះអីទេដូចពាក្យកាត់ជីប្រមាថមើលងាយដល់ម្ដាយខ្ញុំហើយខ្ញុំអត់ពេញចិត្តដែរត្រង់នឹងសម្ដីអ្នកលក់អនឡាញខ្ញុំជឿទុកចិត្តខ្ញុំហ៊ានកំងទិញទូរស័ព្ទពីកាត់យកមកប្រើដល់ពីតែនិយាយធម្មតាតែអត្តន័យចេញមកកុំលើសហួសហេតុពេកបើមានលុយទិញខ្ញុំមានអាវ៉ាន់លក់ផ្ញើអាវ៉ាន់លក់អីខ្ញុំត្រូវការមើលសិនបានខ្ញុំប្រាប់តម្លៃបានណាម៉ែមិនទាន់បានមើលផងអ្នក QR បាញ់មកអីមកមិនទិញ130បាញ់ទៅ120វិញមែនមានហៅក្បាលបងឯងមកស្ដាប់ខ្ញុំទេបងឯងអន់ចិត្តមិនពេញចិត្តខ្ញុំស្ដាប់អត់ទៅខ្ញុំអត់មានហៅក្បាលបងឯងមកស្ដាប់ខ្ញុំទេបងភាសាចេញមកស្អីគេរកស៊ីកុំធ្វើបាបគ្នាខ្ញុំគ្មានបានធ្វើបាបក្បាលណាហ៎បងនៃចែងប្រយ័ត្នខ្ញុំក្នុងដៃសង្គមរកស៊ីបើថាប៉ុណ្ណឹងខ្ញុំធ្វើបន់ក៏បានដែរក៏កុំសំដីឆ្លើយជាមួយខ្ញុំគ្រាន់តែថាអីវ៉ាន់ទៅដល់ដៃហើយក៏ផ្ញើពីវកូនហើយក៏បាញ់លើខ្ញុំប៉ុណ្ណឹងឯងតើចែទៅវិញហើយហើយបានចែក៏បានទទួលហើយកាលខ្ញុំទទួលអីវ៉ាន់ចែក៏ខ្ញុំហ៊ានបាញ់លុយឲ្យចែដែរចែមិនពិនិត្យមើលទៅអីវ៉ាន់ហ្នឹងខ្ញុំមានថាស្អីណាគ្រាន់តែថាការរកស៊ីកុំអីវ៉ាន់របៀបអីវ៉ាន់ដល់ដៃឲ្យចង់បថោកបទាបអីតាមចិត្តមិនគិតថាអីវ៉ាន់ទៅដល់ចង់ឲ្យដកខ្ញុំ$10ក៏បានអញ្ចឹងឯងធ្វើបនម៉ែឯងទៅណាអញអត់មានចង់បានទូរស័ព្ទឯងម្ដងហ្នឹងទេណាអាស្លាប់អាត្រូវគ្រាប់ផ្លោងអាវ៉ាន់ឯងផ្ញើមកខាងអញទំដកបានព្រលឹមឡើងម៉ោង8ជាងឯងឆាតមកមើលនៅបានម៉ានេះ QR បាញ់មកបាញ់តពកម៉ែឯងអីគេប្រាប់បុគ្គលិកអញឆ្លើយទៅវិញឯងតាបងមេអត់តន់មើលទេរកស៊ីកុំធ្វើបាបគ្នារកស៊ីឲ្យត្រង់ខ្ញុំត្រង់ហើយឯងនិយាយចឹងបានន័យថាម៉េចអាចចៃម្ដាយគេអាវ៉ាន់ប៉ុណ្ណឹងធ្វើទៀនធ្វើបន់នៅអីឯងធ្វើទៀនធ្វើបន់តែឯងស្លន់ទុកទល់គេមិនតន់នឹងមើលអាវ៉ាន់មកទឹកបងឯងផងឯងអីគេដាក់ QR គេបាញ់លុយឲ្យឯងគិតអីគេឯងមកស្លន់គេថាឲ្យឯងអូយយ៉ាប់ខ្ញុំផោឯងផោទៅថោឲ្យចូលទៅបើក profile ឯងវិញកុំលុប profile ចឹងអត់ល្បីទេឯងស្ដាប់ខ្មែរអត់បានមែនឯងសៀមមែនឬមកក៏ឯងខ្មែរឯងផ្ញើ QR code មកហ្នឹងគេប្រាប់តម្លៃឯងនៅហើយចុះគេឆ្លើយទៅវិញមិញហ្នឹងមិនគេនិយាយភាសាខ្មែរឯងស្ដាប់បានទេបងអាវ៉ាន់មេអត់ទាន់មើលទេឯងមានអារម្មណ៍អត់សុបាយចិត្តភ្លាមហ្មងរកស៊ីកុំធ្វើបាបគ្នាអញធ្វើបាបពួកឯងពីការធ្វើបាបឯងរឿងអីគេដល់ពេលគេថាឲ្យឯងវិញហើយមកប្រើភាសាលើសដាក់គេថាឲ្យឯងវិញធ្វើបន់ក៏បានដែរលុយប៉ុណ្ណឹងខ្ញុំនឹងផុសក្នុងបណ្ដាញសង្គមនេះអាចុយម្ដាយនេះហើយមកប៉ះពាល់គេបានគេនិយាយថាឯងវិញអត់បានទេឯងអតិទេពមែនណាហើយអាវ៉ាន់ដល់ដៃអញចង់ឲ្យហ្មងវាអាស្រ័យទៅលើការមើលជាក់ស្ដែងណាអាចុយម្ដាយតែសំខាន់អត់ទាន់មើលហើយមកស្លន់ឲ្យគេមើលហ្មងហើយមកស្លន់ឲ្យគេបាញ់លុយឲ្យហើយហ្មងអញឲ្យដល់ពីអញឲ្យ5មាឯងមិនពេញចិត្តលក់ផ្ញើអាវ៉ាន់ទៅវិញទៅតែបើឯងលុយផុសឯងខ្ញុំនឹងផុសលុយប៉ុណ្ណឹងធ្វើបន់ក៏បានដែរឯងផុសទៅអាវ៉ាន់ហ្នឹងអញផ្ញើឲ្យឯងវិញទេឯងឡើងមកយកខ្លួនឯងទុកពេលឲ្យឯងរយៈពេល2ខែឡើងមកយកខ្លួនឯងមកអញបកលអាវ៉ាន់ហ្នឹងឲ្យឯងដល់ដៃអញចង់ជប់មុខឯងតិចមិនអញហ្នឹងអីគេខ្ញុំម៉ែឬមកក៏កាជះឯងទទួលបានពេលណាធ្វើបាញ់លុយឯងពេលហ្នឹងមែនអាវ៉ាន់មកទឹកអញត្រូវមើលសិន
mong của mùi mong qua mong bấy ắt con cho thưa ca con cho lúc cái theo anh thầm thở ta hai ta nè slon anh slon em nâng tới anh slon on tới anh slon pe cơ mà phải cháu tranh má cháu xịt một ngày đi à phía xa ôi tôi trong ban vô tôi cho bon anh cho bon mai ảnh vinh rồi lắm ให้เจ้าบ่ายงับจังกาปีไอ้รถเจ้าชัวตื้อแข่งการเงียบบ่หายไงฮะอันนั้นติดจับไอ้โจตะเฮียนแม่ดูมือกับไอ้จังคลุนไอ้อาจอยมาไรนี่จังมัดกูดจ้ะอาจกูดเงียบบ่หายไม่กล้าเงียบบ่หายอาจจะรักหายจังมัดเลยวิเจจะรักบ่หายมวยอันแต่ปอนไอ้จมวยนังกล้าเงียหายโอ้จังไอ้เอาตาตะเฮียนไอ้จังใจมันมวยเกกับบ้านน่ะจ้าไอ้กับบ้านกับบ้านเกไอ้มันเอาลอยเกมองตื้อผู้หายเนี่ยกาเปียมาปะเต้เหรอจังเมาชูดไอ้จ้ะอาลับสเต้มีใจกดเป็นอะไรวันเฮ้ยช่วยบังลุยอ้อยพ่องใจบองโอนตรงไหนบองโอนนะครับยามบ้านเจตเห็นในตึกศาสตร์ตะมอนยามบ้านติงตูสับมือเครื่องแต่ตูสับน้องออนไลน์ปันได้ในยามติงเมานั่นก็ยามประตูบ้านเฮ้ยปันได้ตูสับนั่งยามปราดเกิดก็กำพลนั่งเอายามนั่งยาเอากัดวิ่งกัดประตูติงดาวเตจังก็ยามก็ยาไอ้วันนั่งแต่เอากัดวิ่งเฮ้ยปันได้กัดก็อัดบานยาตูสับนั่งลุยเอายามวิ่งเตะก็มองโอนได้กัดไรเจประมาทเตียดไอ้ก็กัดตัวบ้านไอ้วันเฮ้ยยามกับยาชัวก็ไอ้กัดยังกาอ่อนจัดมันเป็นจัดนั่งแต่ยามชัวก็เอาไอ้กัดบ้านที่ประมาทก็ยามละหันเรื่องลุยกะตูสับมันดันปนัดมันมือพองตามกระตือยามชัวก็เนื้อขยอดบันละหันไอ้เต้ยามกระนั้นถ้ากัดใช้เนื้อไอ้วันไอ้อ้อยตันไล่ประมาณน่ากัดปัญญายังเป็นก็ตอนนั้นไอ้ยอดเงินบันละหันไอ้เต้โดยเปียกัดจีประมาณมือไงดอกมาได้ขยมไอ้ยามมาติงจัดได้ตรงนั้นสันใดเนี่ยลวออนไลน์ขยมเจอตกจัดยามเห็นก็มองติงตูสับปีกัดยอมมาปลา